សង្រ្គាមនៅអ៊ុយក្រែនបានឈានចូលដល់ខែទី3ហើយដោយប្រតិបត្តិការយោធារុស្ស៊ីដំណាក់កាលទី2ហាក់ទើបតែចាប់ផ្តើមតែប៉ុណ្ណោះរុស្ស៊ីនៅតែបន្តវិប្រហារនឹងប្លន់ក្របបែកលើភៀកខាងកើតនិងភៀកខាងត្បូងអ៊ុយក្រែនយ៉ាងសន្ធាប់ក្នុងគោលដៅដណ្ដើមគ្រប់គ្រងតំបន់ដុនបាសនិងភៀកខាងត្បូងអ៊ុយក្រែនឲ្យបានទាំងស្រុងដូចនេះគ្មានទេការផ្អាក់បាញ់ក្នុងឱកាសបុណ្យសាសនារបស់ប្រទេសទាំងពីរនាថ្ងៃចុងសប្តាហ៍នេះហើយបន្តពីអត់ធ្មត់ជួយអ៊ុយក្រែនតែជាសម្ពាធយោធាសម្រាប់ការពីរខ្លួននៅពេលនេះដោយ សាររអាមេរិកបារាំងបានប្រកាសផ្តល់អាវុធធុនធ្ងន់ឲ្យអ៊ុយក្រែនៀងសុខមិញរេកា បារាំងមិនធ្វើសង្គ្រាមជាមួយរុស្ស៊ីទេនេះគឺជាប្រសាសន៍បញ្ជាក់របស់លោកប្រធានាធិបតីបារាំងនៅថ្ងៃម្សិលមិញក៏ប៉ុន្តែដើម្បីជួយអ៊ុយក្រែនឲ្យការពារប្រទេសបារាំងនឹងបញ្ជូនអាវុធធុនធ្ងន់មួយចំនួនធំដែលជាអាវុធដំទំនើបនិងមានប្រសិទ្ធភាពបំផុតគ្មានប្រៀបក្នុងយុទ្ធឋានអូតង់នោះគឺកំភ្លើងធំសេសានៅមីស៊ីប្រជាហាងរត់ពីដែកមីឡង់ព្រមទាំងអាវុធជាច្រើនប្រភេទផ្សេងទៀត សេសាគឺជាកំភ្លើងធំបំពាក់លើឡានកាមីយ៉ុងមានកាណុងរង្វង់155មីលីម៉ែត្រអាចបាញ់បានដល់ទៅ40គីឡូម៉ែត្រកំភ្លើងធំនេះធ្លាប់បាននាំជោគជ័យនៅអាហ្គានីស្ថាននិងនៅមូសូលប្រទេសអ៊ីរ៉ាក់កាលពីឆ្នាំ2017ជាប្រភេទកំភ្លើងស្រួលប្រើដែលកំណត់ចំណុចចំនិចសិបឲ្យគ្របកំភ្លើងនឹងបានចេញជាស្វ័យប្រវត្តិទៅចំទិសដៅ ដែលហ៊ានអ៊ុយក្រែន40នាក់កំពុងតែរៀនប្រៅនៅទីក្រុងប៉ារីកំភ្លើងធំនេះអាចបាញ់បាន6ដងក្នុងមួយនាទីហើយអាចបើកចਿੰញភ្លាមដើម្បីកុំឲ្យសត្រូវសម្គាល់ទីតាំងបានចំណាយអែមីស៊ីដមីឡងគឺជាអាវុធចំណាស់បន្តិចឲ្យអ៊ុយក្រែនធ្លាប់បានទៅទៅខ្លះមកហើយ អាវុធធនធាននេះចាប់បញ្ជូនទៅដល់អ៊ុយក្រែនជាបណ្ដាម្ដងៗតែបារាំងប៉ដេសៃតមិនប្រាប់អំពីចំនួនកំព្លឹងធំនិងមីស៊ីលប្រឆាំងនឹងរថក្រោះទេជាសរុបគិតបឹកត្រឹមពេលកំណត់ខែមេសាបារាំងបានផ្ដល់ជំនួយអាវុធឲ្យក្រុងគៀវក្នុងទំហំទឹកប្រាក់100លានអឺរ៉ូរួចមកហើយទន្ទឹមនឹងការជួយបងការសម្បត្តិភាពយោធាឲ្យกองតពអ៊ុយក្រែនសកម្មភាពការទូតក៏ចាប់ផ្ដើមមានសន្ទុះដែរ អាកលិកតីកាអង្គការសហប្រជាជាតិលោកអនតូន្យូគីតាក់សនិងអញ្ជើញទៅជួបលោកវ្លាឌីមៀពូទីននៅទីក្រុងមូស្គូនៅថ្ងៃទី26មេសានិងលោកហ្សេលេនស្គីនៅថ្ងៃទី28មេសានេះគឺជាជំនូបលើកទី1គិតចាប់តាំងពីរុស្ស៊ីបានបើកប្រតិបត្តិការលើអ៊ុយក្រែននៅថ្ងៃទី24កុម្ភៈមក សង្គ្រាមឈ្លានពាននៅអ៊ុយក្រែនបងកកឡើងដោយរុស្ស៊ីមកទល់នឹងថ្ងៃនេះគឺជាង50ថ្ងៃមកហើយហើយទីរបស់លោកវ្លាឌីមៀពូទីនក៏មិនទាន់បានទទួលជោគជ័យនៅក្នុងសង្គ្រាមនេះផងដែរការទប់ទល់ជាប់ពីសំណាក់អ៊ុយក្រែនបានធ្វើឲ្យរុស្ស៊ីដកកំពតជាលึกដំបងនិងបានបងវាយកូដៅមកដំបានដុនបាសដែលរួមមានទីក្រុងដុនណេតលូហាននិងម៉ារុពុលសម្លោះគឺថាតើអ៊ុយក្រែនមានកម្លាំងតបនឹងសភាវុត្តចានប៉ុណាសម្រាប់เตรียมប្រឈមទៅនឹងសត្រូវឈ្លានពានដែលជាមហាអំណាចនុយក្លេអានុ យោងតាមវិទ្យាស្ថានអន្តរជាតិសិក្សាលើយុទ្ធសាស្ត្រហៅកាត់ថា IISS ដែលផ្សាយបន្តនៅក្នុងកាសែតពေါ် National World បានគូសបញ្ជាក់ថាអ៊ុយក្រែនមានទីហ៊ានសកម្មចំនួន19,60600អ្នកក្តិចាប់តាំងពីពេលមុនផ្ទុះសង្គ្រាមនៅថ្ងៃទី24ខែកុម្ភៈមកតួលេខនេះគឺបានការឡើងជាបន្តបន្ទាប់ក្រោយពេលដែលពលរដ្ឋស៊ីវិលរបស់អ៊ុយក្រែនចាប់ពីអាយុ18ឆ្នាំរហូតដល់60ឆ្នាំសម្ាក់ចិត្តចូលរួមប្រកៀកស្មាជាមួយនឹងយោធាជាតិនៅក្នុងសមរភូមិ កំពុងប្រយុទ្ធខ្លាំងបំផុតរបស់អ៊ុយក្រែនគឺទបជាងគោកដែលរាប់បញ្ចូលរថក្រោះជាង2000គ្រឿងកាំភ្លើងធំជាង1900ដើមនិងរថពីដែតជាង2800គ្រឿងក្រៅពីនេះទិញអ៊ុយក្រែនមានប្រព័ន្ធបាញ់មីស៊ីលផ្លៅគោកនិងផ្លៅអាកាសចំនួន400គ្រឿងដែលបានពី NATO អាវុធប្រឡាយរថក្រោះជាង4000ដើមបានពីចក្រភពអង់គ្លេសនិងមីស៊ីល Stinger ជាង500ដើមបានពីអាល្លឺម៉ង់ យ yeah, we'll so so, ៉ាងណាក៏ដោយចម្ពោះកំពុងជើងអាកាសនិងជើងទឹកវិញអ៊ុយក្រែននៅតែមានសម្ភារបខ្ចោលខ្លាំងដោយយន្តហោះចម្បាំងមាន146គ្រឿងរួមនឹងឧធម្មពីកជា42គ្រឿងហើយមាននាវាចម្បាំងតែពីគ្រឿងតែប៉ុណ្ណោះសូមចំណេញជូនថាបាននយោបាយពីអាវុធនុយក្លេអ៊ាវិញប្រទេសអ៊ុយក្រែនក៏ធ្លាប់ជាមហាអំណាចនុយក្លេអ៊ាមួយផងដែរបន្ទាប់ពីរំសាយសហភាពសូវៀតនិងបានឯករាជ្យពេញលិចមក ក៏ប៉ុន្តែបន្តទៅចូលរួមនៅក្នុងសន្ធិសញ្ញាទប់ស្កាត់ការផ្សាយភាយសារធាតុនុយក្លេអ៊ែរនៅក្នុងឆ្នាំ1994មកអ៊ុយក្រែនក៏បានកំតិកក្បាលក្របទាំងនោះចោលនាំឲ្យអ៊ុយក្រែននាពេលបច្ចុប្បន្នគ្មានអវ័យយកទៅកម្ញាញរុស្ស៊ីដើម្បីបង្អាក់ការឈ្លានពានក្រៅតែពីសូមចំនួនពីក្រៅប្រទេសតែប៉ុណ្ណោះ 24កុម្ភៈ24មេសាបានឈានចូលដល់ខែទី3រុស្ស៊ីបង្កើនការវាយប្រហារកាន់តែខ្លាំងឡើងខ្លាំងឡើងចំនួនជនភៀសខ្លួនក៏បានកើនឡើងឥតឈប់ឈរដែរ7.5លានពីសែនអ្នកនេះបើតាមតួលេខចុងក្រោយផ្ដាល់ដោយអូដំស្នងការទៅទួលបន្តុកជនភៀសខ្លួនរបស់អង្គការសហប្រជាជាតិនៅថ្ងៃសៅរ៍ទី23មេសាម្សិលមិញអៀងសុកមិញជូនប៉ូដាមីននេះ កត្រឹមថ្ងៃទី22មេសាបានតាមឧត្តមស្នងការទូតបុទឹកជនភៀសខ្លួនពលរដ្ឋអ៊ុយក្រែនជាង5លាន128000នាក់បានរត់ចោលចេញពីប្រទេសគិតចាប់តាំងពីថ្ងៃទី24កុម្ភៈមកនិងត្រូវជាជាង1លាន100000នាក់ក្នុងមួយខែមេសា អង្គការអន្តរប្រវេសបានបញ្មិនថានួនលេខថាមានប្រជាពលរដ្ឋមិនមែនអ៊ុក្រែនភាគច្រើនជានីសិតឬពលករបរទេសជាង២4%ផ្សេងទៀតក៏បានរត់ភៀសខ្លួនចេញពីអ៊ុក្រែនដែររូម៉ានីហុងគ្រីមុលដាវីស្លូវ៉ាគីសិតសឹងជាទីដៅដែលជនភៀសខ្លួនរត់គេចទៅក៏ប៉ុន្តែប្រហែល6លើ10នៃជនភៀសខ្លួនអ៊ុក្រែនបានមកជ្រកកោននៅក្នុងប្រទេសប៉ូឡូញមុននឹងក្លាសបន្តដំណើរទៅកាន់បណ្ដាប្រទេសក្នុងសហភាពអឺរ៉ុបផ្សេងទៀត តែក៏មានប្រជាពលរដ្ឋអ៊ុយក្រែនរស់នៅក្រុងប៉ូឡូនប្រមាណ8000នាក់បានត្រឡប់ចូលស្រុកនឹងទៅកាន់អាវុធនៅអ៊ុយក្រែនវិញដែរមុនសង្រ្គាមមានពលរដ្ឋអ៊ុយក្រែនជាង1000នាក់កន្លះរស់នៅនិងធ្វើការក្នុងប្រទេសប៉ូឡូនកន្លះលាននាក់ដែលរស់នៅតំបន់ដុនបាសវិញបានទទួលភៀសខ្លួនទៅកាន់រុស្ស៊ីនេះបើតាមអង្គការអនតៅប្រវេតអន្តរជាតិដអដែល ជាសរុបមានប្រជាពលរដ្ឋអ៊ុយក្រែនជាង7.7សែននាក់បានចាក់ចេញពីផ្ទះសំបែងតែបន្តរត់ភៀសខ្លួនខ្ពਿੰញក្នុងផ្ទៃប្រទេសចំណែកប្រជាពលរដ្ឋអ៊ុយក្រែននៅតំបន់ភៀសខាងត្បូងប្រទេសជាពិសេសនៅក្រុង Mariupol បន្តជាប់កកក្នុងរងការវាប្រហារពីសំណាក់យោធារុស្ស៊ីកាន់តែខ្លាំងឡើងខ្លាំងឡើងបើតួបីជាយ៉ាងដូចឆ្លេះក្តី គរអញ្ញាធោអ៊ុយក្រែនបានសារលបងបើកប្រតិបត្តិការជំនះជនស៊ីវិលពីទីក្រុងកំពង់ផែនេះជាថ្មីនៅថ្ងៃសៅរ៍ទី23មេសានេះការសារលបងជំនះជនស៊ីវិលបានប្រព្រឹត្តទៅបន្ទាប់ពីប្រធានាធិបតីអ៊ុយក្រែនហ្សេលេនស្គីបានទទូចសុំការពិលងាកថ្ងៃសបឲ្យមានការផ្អាកបាញ់មនុស្សធម៌ក្នុងឱកាសថ្ងៃបុណ្យសាសនាដើម្បីជំនះជនស៊ីវិលជាសត្រីជាកុមារដែលពួនសំងំនៅតាមទីតាំងក្រំដីជាមួយនឹងយុទ្ធជនប្រដាប់អាវុធ អាចរត់ចេញដោយសុវត្ថិភាពបានក៏ប៉ុន្តែបើតាមទីប្រឹក្សាប្រធានាធិបតីអ៊ុយក្រែនយោធារុស្ស៊ីបានចាប់វាយប្រហារលើទីតាំងទាំងឯងនោះវិញតាំងតែពីប្រកថ្ងៃសៅរ៍នេះមកដែរ តាំងពីផ្ទុះសង្គ្រាមនៅអ៊ុយក្រែនមកទំនាក់ទំនងរុស្ស៊ី-ជប៉ុនធ្លាក់ចុះដុនដាបជាលំដាប់ព្រោះជប៉ុនគ្រប់គ្រងតនកម្មរបស់ក្រុមប្រចាំโลกទំនាក់ទំនងការទូតមិនល្អចំនួនចាស់ក៏រល ang វិញនៅក្នុងការជិញផ្សាយសិក្ខាគីយប្រចាំឆ្នាំរបស់ក្រសួងការបរទេសជប៉ុនតូក្យូបានចាត់មូស្គូថាបានចាប់យកកោះកូរីលដែលសហភាពសូវៀតធ្លាប់ចូលឈ្នានពៀនការពីសង្គ្រាមលោកទី2មកធ្វើជាដែនដីរណបររបស់ខ្លួនដោយខុសច្បាប់អៀងសុខមីញជុនព័តមីលំឥត ជាប្រជុំកូនកោះភ្នំភ្លើងតូចៗចំនួន4កោះគូរីលគឺជាដែនដីរបស់ជប៉ុនដែលរងការត្រួតត្រាដោយខុសច្បាប់ពីសំណាក់រុស្ស៊ីនេះគឺជាសំណេរជាលិលៈអសរនៅក្នុងរបាយការណ៍ប្រចាំឆ្នាំរបស់ក្រសួងការបរទេសជប៉ុនឬហៅថា SIPEOQ ចេញផ្សាយនៅថ្ងៃសុក្រទី22មេសានេះគឺជាលើកទី1គិតចាប់តាំងពី20ឆ្នាំមកដែលជប៉ុនកំពុងបន្តសម្ដីនិងផ្ចាត់ប្រកັນរុស្ស៊ីយ៉ាងដូចនេះ សូមរំលឹកថាប្រជុំកោះគូរីលដែនជាដែនដីភៀកខាងជើងបើហៅតាមជប៉ុនត្រូវបានក្រមយោធាសូវៀតចូលកាន់កាប់ក្នុងថ្ងៃចុងក្រោយនៃសង្គ្រាមលោកលើកទី2នៅជាប់កោះហុកកៃដូនិងជាកោះស្ទើរគ្មានមនុស្សរស់នៅម្នាក់សោះតាំងតែពីឆ្នាំ1945មក គូរីលថាត់ក្រោមកាគ្រប់គ្រងរដ្ឋបាលរបស់រុស្ស៊ីក៏បន្តជិបបូរណៈភៀបដែនដីរបស់ជប៉ុនក្រោយសង្គ្រាមលោកដែលហេតុតែចំនួនដណ្ដាមដោយប្រជុំកោះនេះជប៉ុននិងរុស្ស៊ីមិនអាចចោះកិច្ចព្រមព្រៀងសន្តិភាពនឹងគ្នាបានទេកោះគូរីលជាប្រភពចំនួនដែនដីរវាងជប៉ុននិងរុស្ស៊ីយ៉ាងរ៉ាំរ៉ៃហើយសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនបានធ្វើឲ្យស្ថានភាពចំនួនកាន់តែធ្លាក់ដុនដាបអាក្រក់ថែមទៀត បាទតាមការអះអាងរបស់ក្រសួងការបរទេសជប៉ុនដរដាលតាំងពីខែមីនាឆ្នាំ2022មកមូស្គូបានកាត់ផ្តាច់រាល់គ្រប់ចំនួនចរាចរដើម្បីស្វ័យរោគសន្ធិសញ្ញាសន្តិភាពទ្វេភាគីជាមួយនឹងជប៉ុនដែលបានគ្រប់ត្រូលក្រុមលោកខាងលិចក្នុងការដាក់ទណ្ឌកម្មប្រឆាំងនឹងរុស្ស៊ីជប៉ុនថានចង់បានសម្រាប់ຈັດការពីដើមខែមេសាឈប់នំចូលຊុងថ្មពីរុស្ស៊ីទៀតសម្រាប់រុស្ស៊ីជប៉ុនពេលនេះបានក្លាយទៅជាប្រទេសអហមត់ ដែលចង់បំផ្លាញផលប្រយោជន៍រុស្ស៊ីដូច្នេះរុស្ស៊ីមិនអាចទីពាក្សាជាមួយនឹងបានជាដាច់ខាតផ្ទុយទៅវិញជប៉ុនបានមិនទុនអេរីយ៉ាបតជាមួយចិននៅក្នុងសិភើខៀវប្រចាំឆ្នាំជប៉ុនបានគូបញ្ជាអំពីភាពសំខាន់នៃការស្ដារទំលាក់ទំនងជប៉ុនចិនឲ្យមានលក្ខណៈស្ថាបនានឹងជារាភិបដោយគ្រាន់តែលើកសំដែងអំពីការប្រួយបារម្ភបន្តបន្តទៅទៅនឹងមហិច្ឆតាចិនដែលចង់ផ្លាស់ប្ដូរស្ថានភាពនៅក្នុងសមត្ថចិនខាងកើតនិងខាងត្បូង